រុស្ស៊ីបង្កើនការវាយប្រហារអ៊ុយក្រែនដែលប្រឈមបញ្ហាបន្តជំនួយពីសហរដ្ឋអាមេរិករុស្ស៊ីបានបង្កើនការវាយប្រហារដាក់លើអ៊ុយក្រែនគណៈមេដឹកនាំលោក Zelensky កំពុងប្រឈមនឹងភាពទាល់ច្រកនយោបាយឬបញ្ហាបន្តជំនួយពីសហរដ្ឋអាមេរិកយ៉ាងហោចណាស់មនុស្ស53នាក់រួមទាំងកុមារ6នាក់បានរងរបួសដោយសារអំពើវាយប្រហារដោយគ្រាប់មីស៊ីលរបស់រុស្ស៊ីដាក់មកលើរដ្ឋធានីគៀវសេចក្តីរាយការណ៍បាននិយាយថាប្រព័ន្ធការពារដែនអាកាសរបស់រដ្ឋធានីគៀវបានបាញ់ទម្លាក់មីស៊ីល Iskander M និងមីស៊ីល S-400 ប៉ុន្តែកំទេចកំទីរបស់វាដែលធ្លាក់ចុះមកខាងក្រោមបានខ្ទាតត្រីកញ្ចក់លើអាគារជាច្រើនរួមមានអាគារនៃមន្ទីរពេទ្យកូម៉ានិងកំទេចនៃអំបែងមីស៊ីលធ្លាក់ទាំងនោះបានបំផ្លាញរថយន្តមួយចំនួនដែលបានចោតចោលនៅទីវាលចំណតក្នុងចំណោមអ្នករងគ្រោះទាំង53នាក់មានមនុស្ស18នាក់ត្រូវបានគេបញ្ជូនទៅមន្ទីរពេទ្យភ្លាមៗមីស៊ីលរុស្ស៊ីយ៉ាងហោចចំនួន10គ្រឿងត្រូវបានប្រព័ន្ធការពារអាកាសអ៊ុយក្រែនបានបាញ់ទម្លាក់ក្នុងអំពើវាយប្រហារកាលពីថ្ងៃពុធនោះការវាយប្រហារដាក់ទៅលើរដ្ឋធានីគៀវថ្ងៃពុធទី13ធ្នូគឺនៅបន្ទាប់ពីលោក Zelensky បានជួបជាមួយប្រធានាធិបតីអាមេរិកលោក Joe Biden នៅក្នុងរដ្ឋធានី Washington លោក Joe Biden បានប្រកាសជំនួយ200លានដុល្លារក្នុងពេលនោះឲ្យទៅប្រទេសអ៊ុយក្រែនដែលជាជំនួយចុងក្រោយនៃទឹកប្រាក់ដែលនៅសេសសល់ចុងក្រោយបង្អស់របស់រដ្ឋបាលលោក Joe Biden សម្រាប់អ៊ុយក្រែនប្រឆាំងនឹងរុស្ស៊ីដំណើររបស់លោក Zelensky ក្នុងរដ្ឋធានី Washington នៅថ្ងៃច័ន្ទនិងថ្ងៃអង្គារក្នុងសប្តាហ៍នេះក្នុងបំណងនិយាយរកការបន្ទន់ចិត្តពីសមាជិកសភាអាមេរិកដើម្បីបន្តសំណើផ្តល់ជំនួយជាង60,000,000ដុល្លារមិនបានសម្រេចដោយបំណងនោះឡើយប៉ុន្តែលោក Zelensky នឹងមានឱកាសទទួលជំនួយផ្សេងទៀតពីសហគមន៍អឺរ៉ុបមេដឹកនាំសហភាពអឺរ៉ុបបាននឹងកំពុងជួបប្រជុំគ្នារយៈពេល3ថ្ងៃគឺថ្ងៃទី13 14និង15ធ្នូក្នុងសប្តាហ៍នេះនៅក្នុងក្រុង Bruxelles នៃប្រទេស Belgium ដើម្បីពិនិត្យភាពវិវាទនៃសង្គ្រាមក្នុងអ៊ុយក្រែននិងការចង់បញ្ជាក់ការបដិញ្ញារបស់ខ្លួនដើម្បីបន្តការជួយអ៊ុយក្រែនប្រឆាំងនឹងរុស្ស៊ីកិច្ចប្រជុំនៅក្នុងថ្ងៃប្រហ័សទី14ធ្នូនឹងផ្តោតលើការសម្រេចចិត្តជំវិញការត្រូវបើកការចរចាជាផ្លូវការឬយ៉ាងណាដើម្បីឲ្យអ៊ុយក្រែនក្លាយជាសមាជិកភាពក្នុងប្លុករបស់សហគមន៍អឺរ៉ុបផងនិងការជជែកលើជំនួយបន្តរបស់អឺរ៉ុបចំពោះអ៊ុយក្រែនប៉ុន្តែបើយោងតាមធម្មនុញ្ញរបស់អឺរ៉ុបសេចក្តីសម្រេចចិត្តនៅកិច្ចការគន្លឹះធំៗនឹងត្រូវការសេចក្តីសម្រេចឯកភាពទាំងស្រុងរបស់ប្រទេសជាសមាជិកទាំងអស់នៅក្នុងសហគមន៍អឺរ៉ុបប៉ុន្តែឧបសគ្គយ៉ាងហោចមួយក្នុងពេលនេះគឺប្រទេសហុងគ្រីបានបង្ហាញការជំទាស់ចំពោះការបញ្ចូលអ៊ុយក្រែនជាសមាជិកភាពផងនិងជំទាស់បញ្ហាជំនួយថវិកាថែមទៀតមេដឹកនាំអ៊ុយក្រែនលោក Zelensky ដែលកំពុងទស្សនកិច្ចក្នុងប្រទេស Norway បន្ទាប់ពីបានវិលត្រឡប់មកពីសហរដ្ឋអាមេរិកវិញលោកបានថ្លែងថានាយករដ្ឋមន្ត្រីហុងគ្រីលោក Viktor Orbán នឹងមិនអាចយកមូលហេតុរបស់ខ្លួនមករារាំងអ៊ុយក្រែនដែលចង់ក្លាយខ្លួនជាសមាជិកក្នុងអង្គការសហគមន៍អឺរ៉ុបនោះបានឡើយលោក Zelensky បានថ្លែងថាលោកបាននិយាយដោយផ្ទាល់មាត់រួចទៅហើយជាមួយនឹងនាយករដ្ឋមន្ត្រីហុងគ្រីនោះនៅក្នុងជំនួបរយៈពេលខ្លីមួយក្នុងដំណើរទស្សនកិច្ចរបស់មេដឹកនាំទាំងពីរនៅក្នុងប្រទេសអាហ្សង់ទីនកាលពីថ្ងៃអាទិត្យកន្លងមកនេះលោក Zelensky ពេលនោះបានសួរទៅលោក Viktor Orbán ឲ្យផ្ដល់នូវមូលហេតុមួយនឹងលោក Zelensky និយាយថាលោកកំពុងតែរង់ចាំចម្លើយនោះពីមេដឹកនាំហុងគ្រីលោក Viktor Orbán ដែលគេស្គាល់ថាជាមិត្តជិតស្និទ្ធជាមួយនឹងមេដឹកនាំរុស្ស៊ីលោក Vladimir Putin និងកំពុងតែរារាំងការផ្ដល់ជំនួយ50,000,000អឺរ៉ូដល់អ៊ុយក្រែនថែមទៀតនោះបានបង្ហាញនូវជំហរមិនប្រែប្រួលជំវិញកិច្ចការរារាំងរបស់លោកចំពោះប្រទេសអ៊ុយក្រែនលោកនាយករដ្ឋមន្ត្រីហុងគ្រីរូបនេះបានបញ្ជាក់ជំហរនៅក្នុងសំណេរតាមបណ្ដាញសង្គម Facebook ថាជំហររបស់យើងគឺច្បាស់លាស់ណាស់យើងនឹងមិនគាំទ្រការបញ្ចូលអ៊ុយក្រែនភ្លាមៗក្នុងអង្គការសហគមន៍អឺរ៉ុបឡើយ
លោក Victor Orban បាននិយាយបន្តថាសមាជិកភាពរបស់អ៊ុយក្រែននឹងបញ្ជួយបម្រើដល់ផលប្រយោជន៍របស់ហុងគ្រីឬផលប្រយោជន៍ដល់ប្លុកនៃអង្គការសហគមន៍អឺរ៉ុបនេះឡើយប៉ុន្តែប្រទេសជាសមាជិកនានាក្នុងសហគមន៍អឺរ៉ុបផ្សេងទៀតបានបង្ហាញចំហខុសពីលោក Victor Orban ប្រទេស Norway, Sweden, Denmark, Finland និង Iceland នៅជាមួយគ្នានេះបានសន្យាដល់មេដឹកនាំអ៊ុយក្រែនលោក Zelensky ថាពួកគេនឹងឈរជាមួយអ៊ុយក្រែនទោះក្នុងរយៈពេលយូរនិងវែងប៉ុណ្ណាក៏ដោយប្រទេសទាំង5ដែលសន្យាបន្តជួយអ៊ុយក្រែននេះបានផ្ដល់ជំនួយរដ្ឋាភិបាលក្រុងគៀវនៅចំនួនប្រមាណ11ពលានអឺរ៉ូរួចមកហើយចាប់តាំងពីមានរុស្ស៊ីបានធ្វើការវាយប្រហារឈ្លានពានចូលមកក្នុងទឹកដីអ៊ុយក្រែនកាលពីថ្ងៃទី24កុម្ភៈឆ្នាំ2022នោះមកប្រទេសទាំង5បានសន្យាបន្តថាគេនឹងត្រៀមផ្ដល់ជំនួយយោធាជំនួយសេដ្ឋកិច្ចនិងជំនួយមនុស្សធម៌ជាច្រើនថែមទៀតដល់អ៊ុយក្រែនប្រទេសទាំង5នៅបានចេញសេចក្តីថ្លែងការណ៍រួមមួយប្រាប់ដល់រុស្ស៊ីទៀតថាត្រូវបញ្ចប់នៅអំពើឈ្លានពាននិងត្រូវដកកងទ័ពយ៉ាងលឿននិងគ្មានលក្ខខណ្ឌចេញពីទឹកដីអ៊ុយក្រែនដែលអន្តរជាតិបានទទួលស្គាល់បណ្ដាមេដឹកនាំក្នុងសហគមន៍អឺរ៉ុបដទៃទៀតរួមមានទាំងលោកស្រីប្រធានសហគមន៍អឺរ៉ុប Von der Leyen លោកអធិការបតីអាល្លឺម៉ង់ Olaf Scholz និងប្រធាននាយកបតីបារាំងលោក Emmanuel Macron បានបញ្ជាក់នូវការគាំទ្ររបស់ខ្លួនជាបន្តថែមទៀតចំពោះអ៊ុយក្រែនអធិការបតីអាល្លឺម៉ង់លោក Olaf Scholz នៅថែមទាំងបាននិយាយស្នើដល់សហគមន៍អឺរ៉ុបត្រូវធ្វើការបោះឆ្នោតលើបញ្ហាអ៊ុយក្រែនដោយសម្រេចយកមតិភាគច្រើនជាជាងការសម្រេចដោយមតិឯកភាពទាំងស្រុងពីសមាជិកទាំងអស់មកជំនួសវិញក្នុងការគាំទ្រដល់ប្រទេសអ៊ុយក្រែននេះដែរនាយករដ្ឋមន្ត្រីថ្មីនៃប្រទេសប៉ូឡូញគឺលោក Donald Tusk លោកបានថ្លែងថាលោកនឹងព្យាយាមនិយាយអូសទាញនាយករដ្ឋមន្ត្រីហុងគ្រីដើម្បីឲ្យធ្វើការផ្លាស់ប្ដូរនូវភាពមានះប្រឆាំងអ៊ុយក្រែននោះចោលចេញវិញលោកបានថ្លែងថាភាពមិនចុះសម្រុងលើបញ្ហាអ៊ុយក្រែនគឺមិនអាចទទួលយកបានទេនាយករដ្ឋមន្ត្រីប៉ូឡូញដដែលរូបនេះបានថ្លែងទៀតថាលោកនឹងព្យាយាមនិយាយបញ្ចប់បញ្ចូលដល់សមាជិកដទៃទៀតដែលជារដ្ឋនៃភាគីក្នុងសហគមន៍អឺរ៉ុបនេះដើម្បីការជួយគាំទ្រដល់អ៊ុយក្រែនហើយវិញបានជួយអ៊ុយក្រែនជួបឧបសគ្គក្នុងការក្លាយជាសមាជិកអង្គការសហគមន៍អឺរ៉ុបតាមរយៈការជជែកដេញដោលរបស់ក្រុមអ្នកវិភាគនិងអ្នកតាមដានអន្តរជាតិនានាបាននិយាយថាអ៊ុយក្រែនមិនអាចក្លាយជាសមាជិករបស់ប្លុកអឺរ៉ុបក្នុងពេលភ្លាមៗនេះបានឡើយប្រទេសអ៊ុយក្រែននៅមុនសង្គ្រាមផ្ទុះឡើងគឺជាប្រទេសដែលគេបានចាត់ទុកជាប្រទេសក្រីក្រមួយតែប៉ុណ្ណោះនៅក្នុងសហភាពអឺរ៉ុបនោះ GDP អ៊ុយក្រែនសម្រាប់មនុស្សម្នាក់ៗក្នុងឆ្នាំ2021មានចំនួន4,800ដុល្លារតែប៉ុណ្ណោះទេដែលតិចជាងលើសពី10ដងនៃប្រទេសសេដ្ឋកិច្ចជឿនលឿនរបស់សហគមន៍អឺរ៉ុបដូចជាប្រទេសអង់គ្លេសបារាំងនិងអាល្លឺម៉ង់នោះជាដើមប៉ុន្តែនាពេលនេះប្រទេសអ៊ុយក្រែនថែមទាំងបានខ្ទេចខ្ទាំដោយសារសង្គ្រាមជាមួយកត្តាពុករលួយបញ្ហាសិទ្ធិមនុស្សនិងបញ្ហាកើតឡើងមួយចំនួនថែមទៀតក្នុងប្រទេសដែលកំពុងតែមានសង្គ្រាមនេះដូច្នេះស្តង់ដាដើម្បីឲ្យអ៊ុយក្រែននឹងក្លាយជាប្រទេសនៃសមាជិករបស់ប្លុកអឺរ៉ុបនោះគឺថាត់នៅកម្រិតឆ្ងាយណាស់ដែលមិនទាន់អាចក្លាយជាសមាជិកភ្លាមៗបានឡើយហើយម្យ៉ាងទៀតបើសិនជាអ៊ុយក្រែនចូលទៅក្នុងប្លុកនោះមែនវានឹងធ្វើឲ្យមានភាពតានតឹងលើចំណោតរ៉ាញ់វត្ថុរបស់ប្លុកអឺរ៉ុបនេះដែលនឹងអាចបង្វែរមូលនិធិចេញឆ្ងាយពីរដ្ឋក្រីក្រខ្លះដូចជាប្រទេសប៉ូឡូញប្រទេសក្រិចប្រទេសហុងគ្រីនិងប្រទេសរូម៉ានីនោះជាដើមទោះជាយ៉ាងណាក៏ដោយបញ្ហាជួយជំរុញអ៊ុយក្រែនឲ្យក្លាយជាសមាជិករបស់សហគមន៍អឺរ៉ុបគឺជាប្រធានបទមួយដែលមានការយកចិត្តទុកដាក់យ៉ាងក្រៃលែងតែជជែកដេញដោលខ្លះបាននិយាយថាបើសិនជាអ៊ុយក្រែនក្លាយជាសមាជិករបស់ប្លុកអឺរ៉ុបនៅពេលនេះគឺជាការពង្រីកទឹកដីបញ្ចូលប្រទេសមួយនៃផ្ទៃដីដ៏ធំជាមួយប្រជាជន40លាននាក់ដែលកំពុងប្រឈមភាពខ្វះខាតនិងមានសង្គ្រាមថែមទៀតនោះនឹងធ្វើឲ្យសហគមន៍អឺរ៉ុបកាន់តែមានចំណោទខ្លាំងលើបញ្ហាហិរញ្ញវត្ថុជាមិនខានការវិភាគនេះបានពិនិត្យតែលើបញ្ហាចំណោទសេដ្ឋកិច្ចនិងហិរញ្ញវត្ថុតែប៉ុណ្ណោះប៉ុន្តែមិនទាន់បានបូកបញ្ចូលនៅស្ថានភាពនយោបាយបច្ចុប្បន្ននេះទេ
ការបញ្ចូលអ៊ុយក្រែនជាសមាជិកក្នុងប្លុកអឺរ៉ុបនឹងជួយសម្រាលទឹកចិត្តដល់អ៊ុយក្រែននិងបង្ហាញនូវជំហានជោគជ័យមួយក្នុងការបញ្ឈឺចិត្តដល់រុស្ស៊ីដែលព្យាយាមរារាំងអ៊ុយក្រែនមិនឲ្យក្លាយជាប្លុកមួយរបស់ក្រុមប្រទេសលោកខាងលិចបើសិនជាអ៊ុយក្រែននឹងក្លាយជាសមាជិករបស់សហគមន៍អឺរ៉ុបជំហានជាបន្តមកទៀតគឺអ៊ុយក្រែននឹងក្លាយជាសមាជិករបស់អង្គការ NATO សំណួរតែមួយនោះគឺថាតើប្រទេសទាំង27ក្នុងប្លុកអឺរ៉ុបនោះនឹងរួមគ្នាទ្រទ្រង់ជួយអ៊ុយក្រែនដោយស្មោះស្ម័គ្រដែរឬទេលោក Zelensky បានជួបនឹងវិបត្តិរារាំងនៅជំនួយពីសហរដ្ឋអាមេរិករួចមកហើយប៉ុន្តែលោកក៏នៅមានឱកាសនឹងទទួលជំនួយពីសហគមន៍អឺរ៉ុបនេះវិញផងដែរក្នុងសប្តាហ៍នេះគេនឹងរងចាំមើលថាតើលោក Zelensky នឹងអាចមានឱកាសទទួលបានការអនុម័តគាំទ្រពីប្លុកអឺរ៉ុបនេះដែរឬទេបន្ទាប់ពីការប្រឈមនឹងវិបត្តិទល់ច្រកនៃការផ្តល់ជំនួយពីសហរដ្ឋអាមេរិករួចមកហើយនេះ